បាទសូមជម្រាបសួរសាស្ត្រភាសាខ្មែរហើយថ្ងៃនេះយើងនឹងរៀនមេរៀនវេយ្យាករណ៍របស់យើងបន្តទៀតគឺមេរៀនកិរិយាសព្ទបាទយើងមើលចំណុចទី1គឺនិយមន័យបាទគេថាកិរិយាសព្ទគឺជាពាក្យសំដៅនៅអំពើក្នុងរបាសនីមួយៗកិរិយាសព្ទជាបង្កូលនៃធាតដតៃទៀត V ជាស្នូលនៃរបាសក្នុងកន្សោមកិរិយាកិរិយាជាធាតចាំបាច់បាទនេះគឺជានិយមន័យរបស់កិរិយាសព្ទ សំខាន់របស់ពុទ្ធគឺនិយមន័យរបស់កិរិយាសព្ទគឺកិរិយាសព្ទគឺជាពាក្យសំដៅនៅអំពើបាទសំដៅនៅអំពើនោះគឺជាកិរិយាសព្ទហ្នឹងជាមើលចំណុចលេខ2ប្រភេទនៃកិរិយាបាទក្នុងភាសាខ្មែរយើងពុំអាចស្គាល់ថាពាក្យមួយជាកិរិយាសព្ទបានតាមរយៈតម្រងពាក្យបាទតម្រងគឺមានន័យថារូបរាងរបស់ពាក្យបានទេដើម្បីងាយស្រួលយល់នៃរបស់កិរិយាសព្ទឲ្យបានច្បាស់ ល ó គេបែងចែកកិរិយាជា1កិរិយាសពស្ដ2កិរិយាហេត3កិរិយាសកម្ម4កិរិយាអកម្ម5កិរិយាចំណង6កិរិយាជំនួយនិងទី7កិរិយាសញ្ញានបាទអានេះគឺជាការបែងចែកប្រភេទកិរិយានៅក្នុងភាសាខ្មែររបស់យើងអញ្ចឹងយើងនឹងរៀនអឺម្ដងមួយចំណុចម្ដងមួយចំណុចជាមួយនឹងគ្នាបាទយើងមកចំណុច ទី1នេះក្នុងប្រភេទកិរិយាដែលគេបែងចែកនេះយើងដាក់2.1នេះគឺកិរិយាស័តបាទកិរិយាស័តអញ្ចឹងគេថាកិរិយាស័ព្ទឬកិយារឹសជាកិរិយាទាំង laina ដែលសំដែងនៅអំពើរបស់ប្រធានឲ្យធ្វើដោយខ្លួនផ្ទាល់ឲ្យធ្វើដោយខ្លួនផ្ទាល់កិរិយាស័ព្ទមិនការចេញពីពាក្យដទៃទៀតទេ កិរិយាស័ព្ទមានដូចជាបាទហូបផឹកស៊ីប្រយុទ្ធភ្ជួររាស់ស្រស់ស្រួលយល់ព្រមកាត់វិភាគសរសេរនិយាយលុបបើកបាទច្បិចគឺមានច្រើនណាកិរិយាស័ព្ទគឺមានច្រើនមែនទែនបាទឧទាហរណ៍ពូសក់ភ្ជួរស្រែបាទសុភីផឹកកូកាកូឡាអញ្ចឹងអាពាក្យដាក់ភ្ជួរឬផឹកនេះគឺជាកិរិយាស័ព្ទបាទកិរិយាស័ព្ទយ៉ាងម៉េច គឺវាអត់មានខ្ល្លាយមកពីខាងណាទេគឺកំណត់វាជាកិរិយាតែម្ដងបាទកំណត់នៃពាក្យហ្នឹងគឺជាកិរិយាតែម្ដងយើងពាក្យទាំងអស់នេះក៏ដូចគ្នាដែរកំណត់របស់វាគឺជាកិរិយាតែម្ដងបាទអញ្ចឹងយើងអាចយល់កន្លែងនេះបានហើយណាគឺកិរិយាស័ព្ទហ្នឹងគឺវាមានកំណត់ពាក្យហ្នឹងកំណត់របស់វាគឺជាកិរិយាវាអត់មានខ្ល្លាយមកពីខាងណាទៀតទេបាទឬក៏យើងអាចនិយាយថាកិរិយាស័ព្ទនឹងឯងបាទអញ្ចឹងកិរិយាស័ព្ទហ្នឹងគឺតែប៉ុណ្្នឹងឯង គឺបង្ហាញអំពីកិរិយារឹសបាទកិរិយាដែលមិនកើតពីពាក្យដទៃមិនកើតពីផ្ណត់ណាមួយមិនកើតពីកំឡៃណាមួយចឹងយើងហៅថាកិរិយាស័ព្ទបាទកិរិយាស័ព្ទស័ព្ទគឺប៉ុណ្្នឹងឯងបាទបើសិនជាយើងអត់យល់ឬក៏មានសំណួរអីយើងអាចខមមិនខាងក្រោមវីដេអូបាន